เนี่ยพอตาเตยชรานคลังเหม็นแตนรมเพิ่มจัดสบายจัดคลังยังไงบอกโอนซับฟีดแบ็กมุ้ยจะติดต่อโอนจะมีสู้โอนเอาไงดีจังท่านนำนั้นไงนะบินที่โอนบองจังเรียวโอนติดติดโอนไปใส่ละโอนบองยำเตยเถยก็โอนโอนได้ถึงไปที่ปีแต่ก่อนยำบานปีละเสร็จแต่กดเลยเอาเลยให้เยอะแต่หมกกดมาปงข้างในปงจะติดต่อโอนโดยไว้โอนจริงจังเนี่ยแต่บินจิตปูบินอย่างอื่นชนน้องครูนั่นคือเอาเรียวมองได้ไงรู้ให้เยอะแต่ก่อนทาริกอดนั่นคือเอากระบะของครูเราเอาฮอตให้วิดีโอก่อนทาโดยจึงประเด็นจิตปูจริงจังให้ก็ทาก็ทูครูกดเล่นจิตกบาเล่นทับถูกดเสียงของครูแต่มาลองจังเอาก่อนทากดมีบินดิเพรสชันในขนมนั่งตั้งดีแต่การไปไล่จังบองจองสมติงเอาต่อที่เราแต่เรื่องนี้บองยกบุญลิดมองด้วยซ้ำไปเยอะใจโดยนัดเตะยำได้ดิฉันนัดเตะมองก่อนบินจึงก็เปียกบินลายจังนั้นนะจังถึงยังจุ่มขยี้มองไปตึกมีดีไซน์มีบนได้แต่บ้านจุ่มโอนเอาทำเธอจุยไอ้บ้านผู้ชายไปจังจังนั้นโอนจังบองโอนคนโอนเชิญให้โอนบองก็ทาจะแก่ก่อนไอ้ไรน้ำรังนมอะไรอีนั่งก็มีแรงใส่ชื่อได้มีแรงใส่ตุกที่จะแก่จังนั้นโอนจะก็เอาปานหมานดอกที่จังบองอัปเดตจุดโอนที่นั่นนะเอาคนเชิญโอนนี่เทรนเซชันกอดเต็งเลือกตีมวยนี่เทรนเซชันกอดเต็งเลือกตีปีคือเต็งเฉินคลังเชียงมุนในแซงแต่กอดยำเตอเถอจังบองใส่มุนนังกอดยำเตอทูปีกาชื่อจะแกปีปัญหาแต่หมองนไม่เจ็ดเอาแต่ไปเด็กกอดเรียนนังกอดรัดไพ่เด็กแซงแต่ยมบ้านทั่ววิดีโอจะมีแผลแต่ดอมันดูตัวแต่มาลองทำบาสันchỉยังมีโรคนักขนมครุนจะเอาหนึ่งตัดดังโรคนังใจมาหมองหนึ่งเรียใจมาแต่มาลองแต่บ่เนี่ยนังอัดมีโรคนักขนมครุนจะเอาคืออัดรีเอได้บองไม่ได้จังกอดอัดรีเอกอดมันจะเจ็ดได้ถ้ากอดรีเอขวานดอกกอดมีหรือดงแบนจังถ้วยกอดบัดเชิงมาสรวลให้เนี่ยแดเรียมันนังกอดมันไปเจ็บแผลได้นะแท้อัดเมนเรียถวายยังออกกำลังละหัดละให้แต่ยำตักนังตื้อมีนแต่เอายังมีนกำลังให้กาเดกอดเรียใจมากคือกอดเรียแบบสูคล้วนบัดเชิงมาอ๋อดุยมจังหัวไงนังcứอัดบารำเจเดได้แซ่ขอต้องบอกโอนทบเคยยังยำทัวพลายสมอนึงก็ตัวไผ่ยำได้ซาแต่เยอะเห็นยำไอ้เปรย์ประดาเตคลาดวิมินปัญหาปะปอสกปรกยังช่วยจัดอาหารนะได้ทองมาเฉียดยังยำสมอนึงก็ตัวไผ่แต่ยังบัดเชิงเราไปยังมายำจมูกหนังตักพลายเชิญนี้รูปหมุนจังปีพลายเชิญหลังจานหมกให้เมียนกาทัวตามหลุมดับหลุมน้อยตรมเต๋อเหม็นสไตล์ยังอาทัวบ้านขบคันนี้ให้สวนน้องกาทัวสมัยแต่ยมกว่าละลือให้ยมหลังส้มบอกกอดแท้สมัยกอดช่วยทัวร์ยมยำบิงไปเด็กกว่าตอนมีรั้วให้รัวตักนักน้องดอบนั่งไงมันเมียนเลยตักมันเมียนเลยสกอร์แกรมมันเมียนสกอร์ซอสกอร์ทนาวได้แต่คือสัตว์แต่ชีจมรังจังปีพลายโชว์ทอมจิตแต่น้องจ้องยำตัวเป็นประสบการณ์ไว้วิจมหนังเลยจมหนังยังยำตื้อbị bắt chân mà nè na đã quát ắt mi là ca ra chùm ngữ ấy quát ắt nhằm bàn để sao tại bây để quát chơi bắt chân mà bị thua min cho nông phổ biến thua ảo ấy dương miên triệt po nó không luôn trở này dương bắt chân mà nó là nắng du tới vì dương miên gạt nó không luôn dương trở nó cầu bây chỉ hai bàn đài dương miên bành ha sau cặp hiệp này chứ bây giờ toàn miên bành ha sau cặp hiệp ấy dương nhằm tới thua ảo dương nghe trừ mình nữ lột dân mình khỏi á một đoạn trong khỏi cư dịch đây sọc được nè còn hai nè khác nghe chữ nè khác nghe chữ tay dân nhâm tắt lại chơi đi hết dân nghe chữ tiền chẳng bị thua dân comment trường quay chắc mình cái ngó tha bị tha đủ của một nước tăng bị đau mau bị bà là ca mau cái ngó thành chạ bực cô mà nè nó ngạ ui thôi ta đạch mà ăn nó ngạ nó không có tay mũi nông mẹ hạt ấy bàn chia quát commentแต่กอดอายุจรานให้กอดมีนกำลังไหมจังเกดดังปีรูปหมุนแปะป้อนจมวยหนังตักผายเชิญนั่งไงจังเหมือนผายเชิญเนาะคือมีประสิทธิภาพคลังให้บอกโอนเคยไงมันหนึ่งยอตักมันหนึ่งยมบานดังปีตักผายเชิญนั่งคือมีหาฉอนแปะป้อนจมวยหนังไอใส่ปิดใส่ทำไมยมไอมือหลุมอัดมวยใหญ่จังเหมือนโลกเยอะการน่าแต่เยอะอันเงี้ยชื่อวิธีเยอะอันเงี้ยฉับใจแต่เยอะชื่อยังบอกทนำฉอนคลังเป๊กทนำคล้ายยังยำมวยvì từ bạc bò này mùi vì chia muối tại vì bạc bò này mùi tái tắc lại trơn đấy anh cứ dân nhằm muối mình mẹn trong tay mình bạc bò này mùi hơi á cứ bị chui ban hàng này sen gì tràn tiệt
គាត់ប្រើភាសាថាថ្នាំគាត់ឲ្យ feedback មកខ្ញុំតែងតែនិយាយគឺជាប្រភេទទឹកផ្លែឈើទេព្រោះអីចម្រាញ់ចេញមកគឺថ្មីហ្នឹងហើយអត់មានថ្នាំដែលយើងដាក់រក្សាគុណភាពឲ្យបានយូរអីគឺអត់ទេដាក់មកវាយកេះដាក់តកកដំតកកដាក់ហើយយកទៅបងប្អូនដាក់ក្នុងទូទឹកកកឲ្យជាប់បើយើងទុកនៅខាងក្រៅអត់បានយូរទេតែបើទុកក្នុងទូទឹកកកគឺបានយូរតែយើងទិញទៅសម្រាប់តែញ៉ាំមួយខែហ្នឹងអានេះទុកបានដល់2-3ខែអញ្ចឹងអ្នកខ្លះទិញទៅតែសម្រាប់ញ៉ាំមួយខែសម្រាប់ញ៉ាំកន្លះខែតែអញ្ចឹងតែទៅអស់ហើយលក្ខណៈថាគ្មានទុកឲ្យខូចតន់ទេមានតែនេះបងស្រីអ្នកផលិតហ្នឹងផលិតសឹងមិនតន់ឲ្យដល់បងប្អូនទាំងអស់គ្នាសុំមកទិញច្រើនភ្ញៀវចាស់មកទិញច្រើនហើយភ្ញៀវថ្មីទៀតភ្ញៀវថ្មីខ្ញុំឲ្យរងចាំសិនដល់ថ្ងៃ3ថ្ងៃ4បើភ្ញៀវចាស់យើងត្រូវផ្គត់ផ្គង់ឲ្យគាត់ញ៉ាំឲ្យជាប់ព្រោះឯការញ៉ាំហ្នឹងប្រៀបដូចជាយើងដាំដើមឈើមួយដើមអញ្ចឹងដើមឈើហ្នឹងវាអត់ទាន់ចាប់ឫសហើយអញ្ចឹងនឹងត្រូវការស្រោចទឹកថែទាំរាល់ថ្ងៃល្មមតែចាប់ឫសយើងអាចស្រោចខានតែស្រោចខានដើមឈើហ្នឹងវានឹងត្រូមកវិញវានឹងសពូនវិញអាការៈរាងកាយរបស់យើងណាតែយើងញ៉ាំទឹកផ្លែឈើនឹងខានញ៉ាំខានក៏វានឹងត្រូមកវិញដូចគ្នាអញ្ចឹងយើងត្រូវការញ៉ាំឲ្យជាប់លុះត្រាតែសរីរាង្គកាយយើងរៀងរឹងមាំហើយដើមឈើមួយដើមនឹងចាប់ឫសហើយយើងអាចស្រោចខានក៏បានដែរព្រោះចាប់ឫសហើយយើង2-3ថ្ងៃស្រោចម្ដងក៏បានដែរ2-3ថ្ងៃយើងញ៉ាំកបដកម្ដងក៏បានដែរធម្មជាតិរបស់ដើមឈើគឺត្រូវការទឹកធម្មជាតិរបស់សរីរាង្គកាយរូបកាយរបស់យើងហ្នឹងគឺត្រូវការទឹកផ្លែឈើហ្នឹងជាចាំបាច់ឥឡូវមកស្ដាប់ feedback បងមួយនេះគាត់ទិញឡើង3ដងទាំងហ្នឹងឯណាចាំនិយាយអត់សុំកំងទឹកផ្លែឈើទៅឈប់ទៀតភាសាយើងក៏ហូបទៅតែក៏សួរបាត់គឺអត់ដូចមុនណាល្អអញ្ចឹងណាចឹងគឺគាត់ចង់សារតទៅចឹងខ្ញុំសុំកំងមកឈប់ទៀតខ្ញុំជួយប្រាប់ផងបានណាឃើញគាត់ថាគាត់មកឈឺគាត់មកយកគាត់មកសម្រាប់ផ្ទះជាមួយខ្ញុំចឹងគាត់ឈឺគាត់ហងៃគាត់លើឈាមហើយគាត់កំពុងតែមានរោគក្នុងកាពះហើយកាពះទៅផ្សារណាំពេទ្យគឺទៅហើយគាត់ធ្លាប់បាត់ជើងតូចទៅបាត់ជើងម្ដងហើយវាដាក់លូណាតែពេលខ្ញុំប្រាប់ទៅជួលគាត់ពីឆ្នាំទៅគាត់ពីមកខ្លាចគាត់ដែរហូបទៅចាំឆ្នាំពេទ្យតែពេលចឹងទៅខ្ញុំក៏ទៅជួលព្យាយាមមកហូបពេលគាត់ហូបទៅថាខ្ញុំឡើងគាត់ថាពេលយើងបាត់ជើងមកស្រួលហើយដូចយើងស្រួលខ្លួនយើងឡើងតែចឹងគាត់ថាចឹងព្យាយាមឲ្យគាត់ហូបចឹងខ្ញុំគាត់អត់បានហូបខ្ញុំបានហូបដែរហូបបានតែមួយថ្ងៃម្ដងចឹងណាហើយពេលច្រើនខ្ញុំឲ្យសម្រាប់ឲ្យគាត់ហូបបានច្រើនចង់ដឹងពីអាការៈរបស់គាត់ពុំមកឈឺជំងឺចាស់ចឹងតែពេលចឹងគាត់ហូបទៅបានស្រួលទៅគាត់ថាគាត់ចង់ហូបតទៀតចឹងគាត់តិចទៅឲ្យតាមមកជាប់ឲ្យគាត់បានគាត់ហូបតចឹងព្រោះហ្នឹងតែសល់នេះជាកន្លះដបហ្នឹងកន្លះដបហ្នឹងគឺពេលច្រើនទៅរបស់គាត់ជាអត់ទេគាត់ថាគាត់មកជើងមកវាស្រួលគាត់ថាគាត់ពិបាកបាត់ជើងមកគាត់ដងគាត់ថាគាត់អត់បានរៀកទេអញ្ចឹងអ្នកខ្លះគាត់រៀកដោយសារតែគាត់មានរោគនៅក្នុងខ្លួនរៀងច្រើនខ្លាំងតែបងមួយនេះគឺថាគាត់អត់រៀកអីគ្រាន់ថាគាត់ស្រួលបាត់ជើងដោយសារតែគាត់មានឬដងបាតដែរតែពេលចឹងទៅគាត់គឺបើចឹងគាត់តែហូបទៅវាស្រួលបាត់ជើងបាត់ទៅក៏ស្រួលញ៉ាំទៅមានកម្លាំងនៅមាន feedback ច្រើនខ្លាំងណាផុសមួយថ្ងៃ2មួយថ្ងៃ3ក៏អត់អស់ដែរព្រឹង feedback វិញនៅក្នុងឆាតមួយភ្ញៀវផ្សេងទៀតតែសូមដាក់feedback ប៉ុណ្ណឹងសិនចង់ប្រាប់ថាញ៉ាំទៅគឺធ្វើឲ្យយើងមានកម្លាំងស្បែកយើងកម្លាំងភ្លឺចុះយើងញ៉ាំអីហើយយើងបាត់ជើងមកមានពេលវេលាធំត្រូវតែផឹកឡើងមកបាត់ជើងអស់ហើយរុញមកអស់ហ្មងអញ្ចឹងធ្វើឲ្យស្បែកយើងភ្លឺយកអត់មានជាតិពុលនៅក្នុងខ្លួនយើងច្រើនយកអត់មានជាតិហ្គាសនៅក្នុងខ្លួនយើងច្រើនណាញ៉ាំទៅវាធ្វើឲ្យសុខភាពយើងល្អវាទៅពង្រឹងវាទៅជួសជុលកោសិកាវាទៅបដោះវាទៅសង្កត់តេឡូមែរហ្នឹងណាកុំឲ្យវាឆាប់រសាត់កុំឲ្យវាឆាប់សក្តិរលតេឡូមែរហ្នឹងគឺប្រៀបដូចជាជ័រនៅចុងខ្សែបេជើងអញ្ចឹងកាលណាតាតេឡូមែរហ្នឹងវារីករាលទៅវាធ្វើឲ្យរសាត់ឬកំផឹមភាសាមួយទៀតបែកបាក់ DNA ប្រៀបដូចជាខ្សែបេជើងហ្នឹងប្រៀបដូចជាខ្សែ DNA អញ្ចឹងហើយអាចុងជ័រហ្នឹងជ័រនៅចុងខ្សែបេជើងប៉ាតាហ្នឹងប្រៀបដូចជាតេឡូមែរហ្នឹងអញ្ចឹងវាជួយទៅសង្កត់ហើយក៏ជួយទៅបដោះអញ្ចឹងកាលណាតាតេឡូមែរហ្នឹងវារឹងមាំវាអត់ងាយសឹករីករាល់ DNA ហ្នឹងក៏វាអត់ងាយរសាត់ដែរអញ្ចឹងរាងកាយយើងក៏អត់ងាយខិតទៅរកភាពចាស់ដែរញ៉ាំទៅគឺមានកម្លាំងហើយស្រស់ស្រាយដូចខ្ញុំលើអញ្ចឹងស្រស់ស្រាយហើយកាលមុនពេលខ្លះខ្ញុំធ្វើការអីដល់យប់ជ្រៅហើយបាក់ក្នុងការគេងណាឥឡូវគឺងាយស្រួលក្នុងការគេងញ៉ាំហើយគឺឲ្យយើងគេងបានហ្មងហើយពេលដែលយើងគេងបានហ្នឹងគឺជាពេលដែលវាជួយឲ្យសុខភាពយើងល្អដែរវាបានទាំង
កាយនឹងចិត្ត